ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube Sport KH ហើយនៅថ្ងៃនេះវេលានេះ Sport KH បានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នៅជាព័ត៌មានកីឡាថ្មីដែលតាក់ទងទៅនឹងវិស័យប្រដាល់របស់ព្រះរាជាណាចក្រកម្ពុជាតែម្ដងដើម្បីលើកយកមកអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនពូអ៊ំមីងមីលោកយាយលោកតាសំដាប់នឹងទស្សនាវីដេអូនៅក្នុង Channel Sport KH យើងខ្ញុំនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីតាក់ទងទៅនឹងរឿងពិបាកក្នុងការយល់បន្តិចតាក់ទងទៅនឹងការប្រកួតជើងឯកខ្សែក្រវ៉ាត់គូបូតារដូវកាលទី11នៅក្នុងប្រភេទទម្ងន់60គីឡូក្រាមហើយការប្រកួតល្ងាចនេះគឺមានកីឡាករកម្ពុជារបស់យើងចូលរួមប្រកួតដែរណាគឺ4រូបត្រូវប៉ះនឹងកីឡាករថៃមកអស់ហើយថ្លឹងទម្ងន់រួចហើយប្រកួតទាំង4គូតែម្ដងក្នុងជុំទី3នេះជប់គ្នាយប់នេះនៅសង្វៀនបាយ័នស្ទឹងមានជ័យចាប់ពីម៉ោង7យប់តទៅដែលមានកីឡាករសុកធីហើយការត្រូវប៉ះកីឡាករថៃលក្ខណៈវាយសន្សំពិន្ទុប៊ុនសធាត្រូវប៉ះនឹងកីឡាករថៃក៏លក្ខណៈវាយសន្សំពិន្ទុអែមសធីត្រូវវាយលក្ខណៈមិត្តភាពអន្តរជាតិគឺអែមសធីធ្លាក់ឯងណាអែមសធីធ្លាក់ឯងចំណែកឧទិរិទ្ធក៏នៅតែវាយសន្សំពិន្ទុដែរអញ្ចឹងរឿងដែលពិបាកក្នុងការយល់គឺអ្នកឈ្នះឧទាហរណ៍ថាប្រកួត4ប្រកួតឈ្នះទាំង4ក៏មិនប្រកាសថាខ្មែរបានឡើងទៅប៉ះខ្មែរដែរអញ្ចឹងនៅក្នុងពូលខ្មែរគឺខ្មែរណាក៏ដោយឈ្នះរហូតទាំង4ក៏ដោយក៏ត្រូវរកអ្នកខ្លាំងតាមមួយរូបដែរដើម្បីឡើងទៅវាយជាមួយកីឡាករថៃនៅវគ្គបដាច់ព្រាត់អញ្ចឹងតាក់ទងទៅនឹងសាច់រឿងនេះខ្ញុំសូមអត់យល់ហើយខ្ញុំក៏មិនចង់ឲ្យមានការរៀបចំបែបនឹងការឡើងដែរនេះគឺជាការរៀបចំសុទ្ធសាធឲ្យថៃឡើងដល់វគ្គបដាច់ព្រាត់ដែរបើសិនជាអញ្ចឹងមែនចប់ហើយកីឡាករគុនខ្មែរបើយើងប្រឹងប្រែងដើម្បីអីទៀតណាប្រឹងប្រែងដើម្បីអីទៀតបើវាយ4ប្រកួតឈ្នះមែនឈ្នះទាំង4មែនក៏ប៉ុន្តែអត់បានវាយគេសន្លប់អញ្ចឹងនៅក្នុងចំណោមខ្មែរ4រូបហ្នឹងឈ្នះទាំង4ប្រកួតដូចគ្នាបើមាននរណាគេវាយគេសន្លប់អ្នកហ្នឹងអាចឡើងទៅវគ្គបដាច់ព្រាត់ឯថៃចាញ់ទាំង4ប្រកួតក៏ដោយតែចាញ់អត់សន្លប់ក៏អាចឡើងដល់វគ្គបដាច់ព្រាត់ដែរអញ្ចឹងវាអយុត្តិធម៌សម្រាប់កីឡាករកម្ពុជាយើងមែនតើខ្ញុំមិនដឹងថាការរៀបចំនឹងលក្ខណៈអីខ្ញុំមិនយល់ទេគ្រាន់តែថាចង់បានអ្នកខ្លាំងប៉ះអ្នកខ្លាំងមិនចង់ឲ្យថៃមកជញ្ជក់ឈាមខ្មែរដល់ណាដល់ណៃទៀតទេឃើញថាបើគេមិនមកវាយមិនបាច់យកគេវាយទេមិនបាច់រៀបចំឲ្យគេឡើងដល់វគ្គបដាច់ព្រាត់ដែរទេណាគ្មានការប្រកួតណាគេធ្វើបែបហ្នឹងគ្មានការប្រកួតណាគេធ្វើបែបហ្នឹងអញ្ចឹងពុកម៉ែបងប្អូនចូលរួមខមមិនទាំងអស់គ្នាឲ្យសុខធីក៏មិនប្រកាសថាបានឡើងទៀតការប្រកួតហ្នឹងអញ្ចឹងយើងអត់ទាំងអស់គ្នាជាចុងក្រោយ Sport KH សូមជម្រាបលា